បងចៅមួយក្រុមនេះខ្លាំងមែនសម្បីតែកាមេរ៉ាសវត្ថិភាពក៏ទប់មិនជាប់ជាមួយបងចៅដែរកាត់កំទេចចោលអស់រលីងតែពេលចុងក្រោយបងចៅពិតជារួចខ្លួនឬទេ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិចៅមួយក្រុមមានកំបិតពូថៅចូលទៅលួចអេវ៉ាន់ដោយហ៊ានបំផ្លាញកាមេរ៉ាសវត្ថិភាពចោលអស់2ទៅ3គ្រឿងមុនធ្វើសកម្មភាពកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី19ខែកញ្ញាឆ្នាំ2024ស្ថិតនៅភូមិប្រជាធំសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតប្រជាពលរដ្ឋបានប្រាប់ថារយៈពេលនេះមានសកម្មភាពចោលលួចអេវ៉ាន់ច្រើនទើបនាំគ្នាដាក់កាមេរ៉ាសវត្ថិភាពដើម្បីតាមមើលសកម្មភាពចោលលួចនិងរកមុខតែនៅពេលមិនទាន់បានប្រមាណថ្ងៃផងស្រាប់តែចោលមួយក្រុមមានគ្នាប្រមាណ5ទៅ6នាក់មានកំបិតពូថៅសង្គ្រប់ដៃបានធ្វើសកម្មភាពលួចអេវ៉ាន់ដូចជាធុងក្លាសេភេសជ្ជៈនៅមុខតូបផ្ទះហើយកាប់កំទេចកាមេរ៉ាសវត្ថិភាពខូចអស់2ទៅ3គ្រឿងនៅពេលឮសំឡេងកាប់និងគាស់ធុងក្លាសេបានស្រែកឆោឡោឡើងក៏ពួកគេរត់ចែកជើងគ្នាអស់ដែលលួចមិនបានសម្រេចប្រជាពលរដ្ឋសុំឲ្យសមត្ថកិច្ចក្រុងប៉ោយប៉ែតត្រូវស្រាវជ្រាវរកចាប់ចោលលួចទាំងនេះផងព្រោះវាបង្កអសន្តិសុខនៅក្នុងមូលដ្ឋាននិងជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋភូមិឃុំខ្លាំងណាស់មន្ត្រីនគរបាលសង្កាត់ផ្សារកណ្ដាលបានប្រាប់ថាដូចជាមិនទាន់បានទទួលពាក្យបណ្ដឹងពីម្ចាស់ផ្ទះនៅឡើយទេតែឃើញសកម្មភាពដែលត្រូវបានគេបង្ហាញតាមបណ្ដាញសង្គមហើយកំពុងជំនាញកំពុងធ្វើការស្រាវជ្រាវនិងកំណត់មុខសញ្ញាចាប់ក្រុមចោលលួចនេះឲ្យបាន KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា